គ្រឿងចាក់រាប់ពាន់គ្រឿងត្រៀមរៀបចំជីកប្រេងហ្វូណុនដេជោគ្រឿងចាក់រាប់ពាន់គ្រឿងបានដឹកមកការដ្ឋានដើម្បីត្រៀមជីកប្រេងហ្វូណុនដេជោនៅថ្ងៃទី5សីហា2024ខាងមុខនេះគ្រឿងចាក់ទាំងនោះត្រូវបានរៀបចំត្រៀមទុកយ៉ាងល្អនិងមានសណ្ដាប់ធ្នាប់យោងតាមបណ្ដាញសង្គម Facebook សំឡេងសង្គមខ្មែរនៅថ្ងៃទី24កក្កដាបានលើកឡើងយ៉ាងដូចនេះថាថ្ងៃនេះគ្រឿងចាក់ទាំងអស់និងគ្រឿងចាក់រាប់ពាន់រាប់ម៉ឺនគ្រឿងទៀតនឹងដឹកមកកាន់ការដ្ឋានជីកប្រេងហ្វូណុនដេជោនឹងត្រូវស្ថាបនាបើកការដ្ឋានសាងសង់នៅថ្ងៃទី5សីហាខាងមុខនេះស្ថិតនៅក្នុងភូមិប្រេតតកែវឃុំសំរងធំស្រុកគៀនស្វាយខេត្តកណ្ដាលដើម្បីចូលសមរភូមិប្រយុទ្ធជីកផ្លូវនាវាចរប្រវត្តិសាស្ត្ររបស់កម្ពុជាដែលហៅថាប្រេតជីកហ្វូណុនដេជោប្រភពបានបន្តទៀតថាផ្លូវទឹកទី1ប្រវត្តិសាស្ត្រនេះចាប់ផ្ដើមជីកពីប្រេតតកែវនៃទន្លេមេគង្គឆ្លងកាត់តាមប្រេតតឯកនៃទន្លេបាសាក់រួចចូលតាមប្រេតតហ៊ីងនៃទន្លេបាសាក់ស្រុកកោះធំនិងបន្តរហូតដល់សមុទ្រខេត្តកែបដោយឆ្លងកាត់ខេត្តចំនួន4រួមមានខេត្តកណ្ដាលខេត្តតកែវខេត្តកំពតនិងខេត្តកែបគម្រោងនេះនឹងសាងសង់សន្ទះផ្លូវនាវាចរចំនួន3កន្លែងដែលស្ថិតនៅខេត្តកណ្ដាលខេត្តតកែវខេត្តកែបដោយសាងសង់ស្ពានចំនួន11កន្លែងផងដែរ។